នេះគឺជាកុំព្យូទ័ររបស់ម៉ូយ copy game យកមកដាក់លេង Yuri បាទឌឺចុយយ៉ាងម៉ាស៊ីននេះគឺ RTX 27 Prada RTX 27 i7 ជំនាន់ទី9នេះអេក្រង់244 Hz Ultra Fast Display បាទបាទនេះគឺជាអេក្រង់កប់សេរីអានេះម៉ាស៊ីននេះគឺ2000ដុល្លារជាងបាទយកមកលេង Yuri ដាក់នៅ God ឥឡូវមានបញ្ហា Yuri គឺធ្វើអត់ដើរកាំងហើយយកមកឲ្យ God ជួយធ្វើឲ្យ Prada បាទនេះកំពុងតែធ្វើឲ្យគាត់គឺកុំព្យូទ័រ RTX 26លេងសិនដល់ Yuri បាទកប់ស្រីតាមដងហើយនេះគឺជាម្ចាស់កុំព្យូទ័របាទចង់ឃើញមុខហ៎ចង់គាត់បាច់ឃើញមុខទេបាទនេះបាទអង្គុយកំពុងតែអង្គុយអត់ឃើញមុខទេបាទខ្លាចអៀនបាទអៀននេះបាទនេះកុំព្យូទ័ររបស់គាត់បាទ2000ដុល្លារលេង Yuri កុំព្យូទ័រចានេះគឺជាហ្គេមទី2របស់គាត់បន្ទាប់ពី Yuri បាទគឺហ្គេមស្អប Prada ជួយចិត្តលេងហ្គេមហ្នឹងដែរណែសបាយកាត់តន់ចំនួនហ្នឹងមែនទេតោះបាត់រៀមយេបាត់រៀមចូលអត់ឌឺយាយមកចុចចូលលេងនេះមើលបាទឥឡូវក៏ចុចចូលបាត់រៀមហ្នឹងបាទ RTX 27 laptop 2000 ដុល្លារលេង Yuri នឹងបាត់រៀមកោយយាអូលយមែនបាទអឺបាត់រៀមបើអេក្រង់240 Hz លេងបាត់រៀមទៅលយខ្លាំង smooth តែប្រដាស្មូតឃើញអត់តែកបន្តិចទៅមកខ្លាំងណាស់លយអូខេហ្នឹងហើយអរគុណហើយអ្នកនរគ្នាដែលបានតាមដានវីដេអូមួយនេះបាទជួយលុយ